គោរពមរៀងដៃ10សូមបន្ទន់កាយបាទដៃឡើងគោរពមរៀងដៃ10ចេះសូមបន្ទន់កាយគោរពអស់លោកអំពីនៅចម្ងាយចិត្តឆ្ងាយមកមកជាទីមេត្រីបំណងប៉ុនប៉ងយ៉ាងអស់ចាធ្វើម៉េចឲ្យបានមើលអាយ៉ៃបើខុសបើត្រូវសូមលោកប៉ណៃអន្តីចាអភ័យដល់ខ្ញុំផងគោរពចាស់ចាស់ទុកស្មើម្ដាយកំមមេម៉ាយទុកជាកន្លងរកចាស់ចាស់ទុកស្មើម្ដាយកំមមេម៉ាយទុកជាតម្លងបើឆ្នាំតំណល់ស៊ីទុកជាបានអូនចាស់កោងខ្នងទុកជាតាអូនដូចដូចមិនតាំងដឹងអីចាំមើលខ្ញុំលៃទុកជាកូនប្រសាទៅទៅមិនតាន់ដឹងអីជាចំបាតសំទុកជាកូនតែប្រសាឯគូចម្រៀងដែលឡើងមកតបានបើហេតុទុកមានជាគូអនាគតទៅអបរំទៅអ្នកតែប៉ុណ្ណឹងចោះចំណែកបែកខាងរូបខាងប្រុសអញ្ជើញរូបនាងដែលល្អបំផុតអញ្ជើញមកចាស់ជំនាញកំតក់ slot ទៅបតិនស្រយ័កណាមៀងណាចាំមើលអស់អោគូសំដីមិនដឹងជានាងគូនោះមួយណាមើលឯណាចៅគូសំដីមិនដឹងជាខ្ញុំគូនោះមួយណាមិនដឹងជាព្រេងឬវាសនាបានជួបពីការូបយ៉ាងម៉េចដែរស្រឡាញ់អើយស្រឡាញ់ណាស់អូយច្បាស់សិនប៉ះចាស់ចាស់ខ្ញុំអីនេះក៏មិនថាទេប៉ះលោកឯងឯងមិនខ្មាស់ទេវាស្នេហ៍អញ្ជើញអូនមកដល់ហើយបាទណាបនព្រះសូមជួបគូត្រាមើលត្រាទៅមើលទៅមើលតាមើលតាមើលបាទនេះសង្វាតណាបនព្រះសូមជួបគូត្រាមត្រៃប្រកាន់ហើយខ្ញុំចាទេមកដល់ហើយកំឡុងបងហើយមានកិច្ចអីបានជាប្រកាន់ស្រ័យខាខ្ញុំស្មានសិងចំទៀលហើយទាំងថ្ងៃតែបើបើតែបើតែបើតាមញ៉ែហេមិនសោកថ្ងៃស្រ័យខាខ្ញុំបានជីចំទៀលហើយទាំងថ្ងៃនារីនាងខ្ញុំសុំសួរអើស្ដីបើជួបប្រាក់ថ្ងៃគូតើបាន
មកលោកលើវេទិកាហេចាំបានចិត្តចង់ណាយហៅនាងហៅឲ្យលោកលើវេទិកាអ្នកឯងជាគូចម្រៀងតវ៉ាគាត់ឲ្យសង្ហាណាប្អូនស្រីឥឡូវបានជួបអោនឹងខ្ញុំឆោមហើយអើឆោមចង់លេងពីអីមើលលេងពីពេលអើនឹងលេងពីខ្លីអើនឹងចង់លេងអីក៏លេងទៅកាហេហេមិនមានលោកអីជើមានផ្លែបង្កើតពីម៉ែជាពួកកាហេពីអីពូកែពីឪក្នុងពេលវេលាគ្រីអីឥឡូវអាហាយហើយចាអាហាយហើយស្រីបានអូនបាទីឲ្យតាមការលេងចង់អឺអ្នកស្មៀនល្បិតយើងជ្រៀងគូតវ៉ាជំនៀតមកប៉ាន់បងបាទតាមហកាចង់លេងកលាណាក៏លេងអាតៃលេងចំណែកឯស៊ីអញលេងឥឡូវចាំមកមើលចាំខ្លាចចាំខ្លាចខ្លាចចាំឲ្យតែអឿនឯងចុះហ៊ានបើចំណែកបែកខ្ញុំលេងឥឡូវបើមកចាំចាក់អារោះពីលពើអញនឹងទៅបើទៅលេងជាមួយគ្នាពលពីងហាស្ដីដូចមិនសើលអើជីពីចំណាំបានហើយមិនដឹងអីពលពីងហាស្ដីដូចមិនសើជីឲ្យចែកហេតុបើទៅចាំមួយគ្នាកុំងាចាំស្ដីអីថាបាច់ឈុតឈុតឈុតលះម៉េចចុះចុះថាបើឲ្យតែបើទៅលើបើទៅឲ្យបើលើអីសុំឲ្យបោកស្ដីបัวរនីមនុស្សបងឯងឈួតលីអើលីចាក់តាពុំលីអូនសួរអំពីបើអីចោះអូនឯងលឺថាបើកូនខ្ញុំអីនេះញ័រអស់តសៃបើដឹងតើវាបើអីសពប្របងស្ដីឲ្យពឹកស្ដាចាស់ខ្ញុំនឹងមិនដឹងអ្នកបើអីអីបានជាខ្ញុំប្រឹងចេះតតវ៉ាបាទនឹងបើកន្លែងណាសុខបងដងសាយប្រាប់អូនស្រីអាឲ្យតែអីញៀនហឿនបើខ្ញុំមកឯនេះក៏មិនថាអីបាទនឹងអីបើកអ្វីសុខបងស្រីឲ្យច្បាស់ការចាអឿនឯងហ្នឹងហើយថាបើកមិនដឹងអឿនឯងបើកកន្លែងណាអូនបើកទីពីងាសំដីអាស្រីនាងបើកទីកាយវិការចុះបើអូនទៅរីប្រងសង្ហាសង្ហាបើកនឹងវាមិនសំអីអាយចាំបបោសិននេះបើកបើកបំបោអញហាក់ខាត់បំໃសបាច់ជុំអុយអ្នកស្រួយបើកបំបោអុយបំបោមកញ៉ាំបាំងបាំងអបតោបំអាយជុំបំជុំទីជុំជុំតែជុំជុំជុំចាំឈឺចាំដែរចូលចូលចូលទៅគ្នាចាឈឺនឿយបាក់ពេកមកគាត់ទាញមកបាច់ជាហៀង3ម៉ាត់វាស៊ីចំមឹកកដោចទឹកកដោវា
สิเศร้าลูกสำรับเลยแน่บุ๊บบอกแน่โอ้ยลูกไปลูกไปได้นานานานได้เฮ้ยได้ผลย่อมบุกยับลังลังบุกปรังย่อเถิดได้จันจะยับตาเนียงเนียงไงย่อมด่าโหดปัญญาของไอ้สาเต้น้าអូនយាយលេងទេមើលទេតើតាណាក៏គេញុំដាក់ដែរតើឃើញឆ្លៀបពាក់យ៉ាងទេអើបូរាណនេះហៅថាបូរាណអាយ៉ៃពីដើមចឹងធ្លាប់ឃើញតែគាត់នឹងឆ្លៀបអារបៀបគេថាឈួតហ្នឹងមួយថ្ងៃ7ដងអើមិនដាច់ឃើញឆ្លៀបស្អាតអើក៏ត្រង់ចឹងទៅចាក់ទុំបាទអើក៏ត្រង់បន់ចាំក្បិនចឹងទៅយើងចាក់ទុំអូចាក់ខ្លៃយើងចាក់ទុំហើយមិនក៏អត់ស្រត់អត់ទេកណាស់ហ្នឹងចាំបាច់ប្រាំងស្រោមអីអឺនេះផាត់តាគេពាក់អាចកត្រង់គេស្លៀកសពតចោះក្បាន់គេត្រូវពាក់ស្រោមមនុស្សបរានបាច់ស្រោមទេបរានគេមិនប្រើទេប្រើតែក្មេងក្មេងសម័យឥឡូវហ្នឹងបែក្មេងក្មេងអ្នកភ្លេងហ៎ណោះគេក្មេងក្មេងកើតចំនួនក្រោយតែគេពាក់ស្បែកជើងគេពាក់ស្រោមក្មេងបើមិនពាក់បើមិនមិនពាក់សាច់ជ្រាបខ្ចីបើមិនពាក់កាកាត់មាត់វាដាល់ហើយខ្ញុំចាក់ក្រិតណោះហើយតាគេពាក់ស្បែកជើងឃ្វាលយ៉ាងគេពាក់ស្រមៃចាស់បារាំងគេមិនដែលពាក់ឲ្យតែចាស់ចាស់ដើមមើលអឺគេឯងហ្នឹងណាគេកសាងគោវត្តបើប៉ុណ្ណាបើប៉ុណ្ណីទុកឲ្យយើងមើលដល់រាល់ថ្ងៃហ៎គេដែលមានស្រោមជើងគេដែលមានស្បែកជើងគេកសាងកើតឲ្យយើងចាំបាច់តែស្រោមមកទៅរួចជ័យឯងបានតែពីលើគេអីចឹងណាចឹងនៅក្រោមប៉ណ្ណេះហើយវាដាច់ឯងក្រោមយ៉ាប់ហ្នឹងវាខំរបៀបរៀបម៉េចគេមើលមកវាមិនសមណ៎ណាខាងមិនសមថាមើលសុបបីតែអ្នកលោកអាចារ្យចាស់ចាស់ដែលកាន់ពលាការគាត់ចាស់កោខ្នងក៏គាត់ស្លៀកសពត់ចង់បានណាក៏ពាក់ស្រោមដែរអូអាចារ្យចឹងធ្វើស្ទីលអាចារ្យហ្នឹងអេតាចារ្យធ្វើស្ទីលណាស់កណាស់ហ្នឹងហើយធ្វើឯងទៅប្រើស្រោមអត់លុយចេញទេប្រាក់ថាអត់លុយចេញចាំតែមិនខ្វល់ទេអឿនកណាស់ខ្ញុំមកលេងតែប្រត់តញ៉ែជួនណាគេបខំមកពាក់ដែរពាក់បានហ្នឹងទៅយកអុកបាត់គាត់ចោលយល់លេងឯងតល់វិញបានមកដឹងរសជាតិតែជើងនឹងយើងក៏អត់ស្រោមនោះប្រឡាក់ស្អីខ្លះវាមិនប្រឡាក់ស្អីទេប៉ុន្តែវាឥតត្រូវរែកកំងគេអើយកំងមិនកំងអីទេកដោស្រីអស់ហើយណាណូឃើញទេតំណាពាក់ស្អប់បូន5ថ្ងៃមិនយី4 5ថ្ងៃកុំចិត្តតែបើលើទេអឺយីមើលរូបរាងញ៉ាំផងទៅពាក់ស្បែកស្រោមជើង4 5ថ្ងៃហ៎មកទឹកណោះអញ្ចឹងបានដកទៅនៅកដោវាកកេរអស់នោះចាំបើវាមានក្លិនវាត្រូវយ៉ាប់ណាស់យ៉ាប់ហើយឥឡូវខ្ញុំសួរតែតិចទេសួរណាស់ចាំសួរឆ្លើយបើសិនជាស្មានស៊ីខ្ញុំសួរទៅហើយឆ្លើយនឹងសំណួររបស់ខ្ញុំបានខ្ញុំទទួលបងធ្វើប្តីទាំងផ្ងាមកយ៉ាខ្ញុំក៏ចាំបើសិនណាជាខ្ញុំឆ្លើយត្រូវហើយក៏សឹកចិត្តទទួលយកអឺនមកធ្វើជាប្រពន្ធខ្ញុំអានេះជាប្តីទាំងផ្កាត់មកល្អបាទ Yes sir សួរណាសួរសួរលេងចាញ់ផ្លេចសួរពីតែផ្លេចសួរប្រាំអើថ្លៃតាក់អា
ិតពីប្រងថ្លៃបើសិនណាស្មានស៊ីងអ្នកប្រាជ្ញវៃអ្នកលោកអ្នកលីកែដាស់អើសាអញ្ចឹងបងរាជិនតាមរែងមានប្រាជ្ញាញ៉ាអត់ទៅណាទេទៅមិនដឹងថាបងមនុស្សមានប្រាជ្ញាបើខ្ញុំសួរហើយចាប់ដោះសារកែនៅវិចារប្រាប់អូនស្រីអូអត់តែនឹងគេខ្លួន4ក្នុងសាច់មួយបានសម្រេចពីពិចារណានុងអវ័យមើលបងពេកញែកប្រែប្រាប់ស្រីពីពេចមានន័យឲ្យពឹងស្ដាអើទៅអោបីក្នុងខ្លួន4ក្នុងសាច់មួយបានសម្រេចពីបចារណាមាននៅធ្វើអីវាណាស់ណាស់ទៅអីមកលើបចារណាទៅអីមិនទៅទេអត់មានរឿងទៅមិនទៅអីទេសួរឲ្យដោះសំណួរហ្នឹងឲ្យបានមួយបានសម្រេចបើមួយសម្រេចហើយចាពីរហ្នឹងមិនទៅអីអីចឹងទៅអីទៅអីធ្វើអីខ្ញុំដោះលើបចារណាអីទៀតផ្លូវជាទៀតណែកំកងកែទៅណាណាអឺឯងសួរក៏អាហ្នឹងណាចាប់ហើយអត់មានកំកែទៅណាទេគឺសួរនេះគឺសួរដោយផ្លូវសុចរិតទៀងត្រង់អើវាចរិតហើយឲ្យតែងឹតចរិតហើយហ្នឹងនោះហ្នឹងហើយគឺឃើញអីក្រៅវាអាហ្នឹងទេឆ្លើយតែឆ្លើយរួចប្រយ័ត្នវាអាហ្នឹងឯងស្អីគេអាហ្នឹងចាមួយសម្រាប់ណាពីរហ្នឹងមើលទៅដែរតំណាងគេមិនដឹងណាលេងអាយវាសួរលើគួរចិត្តលោមកដៃអីត្រង់ជើងភ្លឹងអើហើយជើងអាហ្នឹងវាត្រង់ភ្លឹងហើយមាននាងស្រីឆ្លើយនឹងមិនគួរសំតែឯងពោលពីងដំបាដំបីឲ្យចាំអាហ្នឹងវានៅធ្វើអីច្បាស់មួយទៅហើយនៅធ្វើអីទៀតញ៉ាំលេងឲ្យចំណងបាទហើយបញ្ញាអ្នកឯងប្រឹងតែឆ្លាស់ឆ្លៀតចាស់វានៅរងត់អីទៀតមិនមិនច្បល់ឡើយទៅគេញ៉ាំលេងហើយវាស្រួលបួលចំណាស់ហ្នឹងហើយកុំនៅទំនេរចាំមិនវាមិននៅទៅគេផ្លូវហ្នឹងចង្អៀតដែរហេទៅស្អីនៅធ្វើអីបានអ្នកឆ្លើយនឹងស្រួលពួរតិចលោមកដៃខ្វាំងធ្លាក់ទៅដៃចាស់វានៅរងអត់អីមិនមិនស្បល់រើទៅគេចាំយាយណាណាយើងមានអីក្រៅពីអាហ្នឹងទេយូរឯងនោះស្អីអាហ្នឹងមិនស្អីអញ្ចឹងមានរូបស្អីគេប្រែយកឡើងនោះនេះតែណាបុយតើចាដូចថាគេការរួចទៅគេមិនផ្សំត្នេកទេអត់គេសួរលឹងចឹងទេមើល3ក្នុងខ្លួន4ក្នុងសាច់1បានសម្រាប់2ពិចារណាមិនអាហ្នឹងអត់មានស្អីអាហ្នឹងទេឆ្លើយត្រឹមត្រូវចុះប្រយ័ត្នខ្មាស់បងប្អូននៅប្រទេសក្រៅនោះបងប្អូនប្រទេសក្រៅដែរបងប្អូនអត់ឆ្លើយមិនរួចក៏ឡើយហើយអត់តែឃើញមុខខ្ញុំក៏ថាមិនរួចទេហើយចោលមកទីហើយតផាត់មកកថាជិះឆ្លើយចាំទៅឆ្លើយបីក្នុងខ្លួន4ក្នុងសាច់មួយបានសម្រាប់ពីរចារណាបងពេកញែក
ឲ្យពឹងស្ដាពីអង្ពេចក្លំសាហើយមានអើណៃបៃក្នុងខ្លួន4ក្នុងសាច់ចាំបងជំរាបប្រាប់ទៅស្រីអេអេបៃនំខ្លួនគឺអ្វីជាបងសូមប្រាប់ស្រីឲ្យពឹសដាគឺប្រពុតប្រធើប្រសងដែលយើងត្រួតត្រងណានាងណាហ្នឹងបៃអូចេះតែតើចបួនក្នុងសាច់ទៅវត្តណាជីវាចាំស្ដាប់ប្រត់លោកលីបួនហ្នឹងគឺអ្វីខ្លះចាំស្ដាប់ឲ្យច្បាស់ណាសំអឿនស្រីចាចាំបួនហ្នឹងស្អីចាបួនហ្នឹងគឺអ្វីគឺធាតទឹកធាតដីធាតភ្លើងធាតខ្យល់អូធាតទឹកបួនធាតទឹកបួនបាទបងបាទនោះយើងណាបើខ្វះធាតអីមួយគឺតាវ៉ាគឺមិនស្រួលក្នុងខ្លួនវាពិចារណាហ្នឹងដើរមិនស្រួលខ្លួនទេបាទអូយចាណាហីមនុស្សរៀនណាអូយរៀនចាទៀតបង3ទឹកធាតដីធាតភ្លើងធាតខ្យល់គឺធាតទាំង4ឥឡូវចាំស្ដាប់តទៅទៀតស្ងួននឹងនូនចាំបងជំរាបស្រីពីបាក់មួយបានសម្រេចទៅហើយណាពីនៅពិចារណារងអប់អីប្រាប់ទៅស្រីមួយបានសម្រេចណាពៅណាយ៉ាចាំទៅស្មោកទៅវិញមែនទេបងឯងជិះព្រោះណាមែនស្មោកទេនេះជាបាត់បងបុរាណពីដើមបានសម្រេចនឹងគឺយើងបានសម្រេចបានសម្រេចយ៉ាងស្អីអូយចាំបំបំពេញកែកបាក់ទៅស្អីមួយបានសម្រេចញ៉ឹងចាំស្ដាប់ណាពៅណាស្អីគេបើណាបើណាហ្នឹងតែមួយហ្នឹងបានសម្រេចសម្រេចអីអូនណៃចាំស្ដាប់ណាកូននេថាអូកូនណៃចាំស្ដាប់នៅវិចារបងនឹងជំរាបទៅស្រីស្អីគេជំរាបដល់ឯងស្អីគេអើមួយបានណោសម្រេចនឹងគឺសម្រេចអវ័យនឹងឯងសម្រេចស្អីគេនៅតែអវ័យអវ័យនឹងគេរត់ណាស់អូអូចាំបងជំរាបស្រីគ្មានអវ័យក្រៅពីចិត្តយើងឡើយស្មោះដល់ហត់ទៅអាចាំពីនៅពិចារណាគឺនៅកិច្ចចិត្តបង្កើយចុះពីដែលពិចារណាគឺនៅកិច្ចចិត្តបង្កើយឥឡូវចាំស្ដាប់ណាអូនហើយបងនឹងទៅបង្ហើយជំរាបស្រីគឺបន់នឹងបាទណាប្រលឹងអើយដែលយើងរំពឹងចិត្តរាល់ថ្ងៃគឺបន់នឹងបាទប្រលឹងដែលយើងរំពឹងគិតរាល់ថ្ងៃបើសិនជាសម្រេចអ្វីអ្វីស្រីហើយគឺស្រេចនៅលើចិត្តណាណាស្អីស្រីបាទខ្ញុំលោកចាស់ចាស់ថាខ្ញុំសួរណាខ្ញុំសួរតាំងបំពេញអីសួរតាំងបង្ខំសួរដល់
គិតថាមនុស្សហ្នឹងគឺមិនចេះធម៌មិនចេះអាយទេព្រោះគេចេះខ្ញុំនៅយឹកចិត្តវត្តជាវត្តបាទជាវត្តណាវត្តខ្ញុំដើកនេះវត្តភ្នំកពើទៀតណាអូភ្នំកពើបាទក្នុងវត្តសុខចិត្តភ្នំសំពៅខេត្តបាត់ដំបងខេត្តបាត់ដំបងបាទតែខ្ញុំហ្នឹងចិត្តវត្តឲ្យតែឮទៅឮតាជួងមើលស្ដាប់យ៉ាងកាញ់សាធុយ៉ាងកាញ់ស៊ីបាយដែរហឺខ្ញុំឡានស៊ីបាយអស់ហើយបងឯងនេះខ្ញុំដឹងច្បាស់ណាស់មិនមែនត្រឹមតែស៊ីបាយទេមិនទៀតខ្ញុំដឹងដឹងអីទៀតមានស្បោខ្មៅមួយដាក់ទៅបែរយកទៅអីនិយាយមើលលួចស្បែកជើងលោកអើខ្លាចបាត់យកទុកឲ្យលោកតែលោកក្រមមិនឃើញលក់ណឹងតែកាត់ទៅតូចបាត់ណាបាទណាស់ចាំបានដល់យើងចំណានហ្នឹងហើយយើងសំប៉ុនតិចបាទសំប៉ុនវិញថាគ្មានអត់ដឹងអីទេទៀនអឺប៉ុនកាប៉ុនអីហ្នឹងនឹងជាផលនៃសាយរបស់យើងហើយយើងបានធ្វើអ្វីខុសពីមុនមកនោះដល់ពេលយើងចាស់ទៅយើងធ្វើប៉ុនលៀងលៀងលៀងបាបធ្វើប៉ុនលៀងបាបក្នុងអស់អាលីងឲ្យជំរិះមិនទិលអ្វីអ្វីទាំងអស់ដូចខ្ញុំនឹងចង់ធ្វើអាចារ្យគេតែប្រញ្ញាប្រជាដូចមិនថាមិនចាវិញដូចចាញ់អ្នកភ្លេងយ៉ាងអ្នកកាត់សក់អញ្ចឹងអ្នកភ្លេងមិនអីអ្នកភ្លេងគេទៅចឹងគេហែកូនកលាស់ទៅបានអង្បាវអញ្ញាទៅដែរបានអង្បាវទេដែរលេសតិចហត់ហត់ចាប់អស់ហើយទេហត់ដែរតែ200ភ្លេងគេថែមអត់នៅទាំងប៉ុនវិញព្រឹកកានោះមើលវិញចឹងទៅខ្ញុំដែរបានតិចទេយកអស់អស់គេថាខ្ញុំមិនអ្នកភ្លេងអូយើងចាំមកថ្ងៃហើយខ្ញុំមកខ្លួនជាស្រីដូចជាមនុស្សនោះវាឆ្មើងកន្ទ្រឹងខ្លាំងពេកត្រូវហើយអឿនឯងចំណាស់នេះហើយខ្ញុំបដៅទៅវិញកើតជំរាបសួរចាជៀងមួយថ្ងៃឯងຕ້ອງដឹងឃើញបងអើយចាប់ខ្ញុំនៅលើតែជាពះប្អូនខ្ញុំណានោះវិញប្អូនណាមកបងអីអឿនអើយស្អីប្អូនណាមិនមកខ្ញុំមកមកព្រឹកឲ្យមានឃើញអូនផងណាអូយ៉ាប់បាក់អឿនឯងយឺតយ៉ាប់ពេកបានណាស់នេះឯងក៏មើលមិនឃើញមើលស្បាមើលឃើញមកអត់នាំមកបង្ហាញជំនាបសួរខ្ញុំផងណាខ្ញុំហ៊ានប្រាប់ទេបើវាកាចមកមកនឹងកាចទៅណាអ្នងកាចបាទមិនបងកាចមិនអូមួយថ្ងៃមួយថ្ងៃអឺនៅដល់តវាយស្អីបងមួយថ្ងៃនេះបងឯងនឹងជាបងគេទៅអត់ចេះបដៅប្អូនទេបដៅនឹងហើយបដៅវាមិនស្ដាប់ឲ្យតែវាបានផឹកមកកំប៉ុងពីរកំប៉ុងដៃមួយឥឡូវបាយមិនស្ដាយបាទឯងដាក់បងលុយឲ្យគេរហូតបងប្អូនបងឯងពួកអត់មានសិជីវធម៌ក្នុងខ្លួនហ្នឹងចេះវាគាត់ឲ្យតែទៅមុខអានោះបើថាឃើញចាស់ចាណោះអោនហ្នឹងស្លូតតែឃើញចាស់អើបាទបើឃើញប្រហែលខ្លួនឯងហ្នឹងចុកអល់មុខចុកអល់មុខខ្ញុំម៉េចអីខ្ញុំដាក់ស្គាល់មុខវាផងមកចុកអល់ងាយងាយណាចាអូអានោះឃើញខឹងភ្លៀងមកពេចឲ្យតែដើរទៅចេះចុកអល់មុខខ្ញុំយកតបកបឈរកញ្ញោឡាចាំកាលថ្ងៃមុននឹងតបក3កញ្ញោប៉ាំងឡងវិញប៉ាំងខ្ទើប៉ាំងខ្ទើណាអីចុកអានោះក៏ចាហាវម៉េចអីមកណាស់បើចឹងតបកមិនតាប់ចឹកកាច់កជាមួយទឹកពីង1ម៉ោង2ម៉ោងទៅអូយថ្ងៃមុន4ម៉ោង4ម៉ោងអឿនចាំមុខ4ម៉ោងខ្ញុំក្តាញ់ពេកអាយ៉ាយ៉ាយ៉ាមិនធំទាំងហើយពូអ៊ំចឹងងើបឡើងមកវិញធ្វើឡើងក្លោះសាក់ហើយអ្នកចាំដាក់ខ្ញុំប្រើអីខ្លាំងដល់ម្លឹងហ្នឹងនេះក៏សាហាវខ្លាំងមែនអឺខ្ញុំខ្លាចវាមួយថ្ងៃមួយថ្ងៃព្រះរង្កើបង់លុយឲ្យគេចង់ស្គាល់មុខវាបង់ស្គាល់អីអឺនៅថ្ងៃណាយើងប៉ុនទៀនអីទៅជួបអញ្ចឹងទៅអូបងទៅស៊ីចាំតែខ្ញុំឲ្យលុយឲ្យកាក់វាចាយចេះចាយចេះខ្ញុំតាមមនុស្សណាមចេះចាយលុយមិនចេះឲ្យមកខ្ញុំមកខ្ញុំទុកឲ្យវា
បាច់ទេបងឯងមិនឲ្យញឹកណាវាមិនងាយចាយអានោះណាបងអូននេះមិនដែរបងឲ្យវាមិនចាយទេវាតានេះខ្ញុំទុកទៅបងឲ្យតាគេដែរហ្នឹងឲ្យខ្ញុំទុកទៅតែលេសសម្រាប់មិនថាវាវាយគេចឹងទៅខ្ញុំបងឲ្យទៅជូនណា5000ជូនណា10000តាមរបោះតិចបោះច្រើនតែឥឡូវនោះឡើងដល់20ហើយណោះឥឡូវវាយរើសទៀតណាវាយគេបងលើទេ20អីទៀតបាទរើសគូទៀតមកមកអត់វាយឥឡូវនោះបងឯងຕົកទៅវាຕົកនៅក្នុងផ្ទះឲ្យវាទៅដើរទៅអីថាអញ្ចឹងហើយចាជិះតែមកហ្នឹងអញ្ចឹងឯអូនណាអញទៅជ្រៀងអាយាយឲ្យគេគេថតផ្ញើទៅបងប្អូននៅសហរដ្ឋអាមេរិកជាមីងមានតែគាត់ផ្ញើលុយមកឲ្យយើងហ៎ចាដឹកមុនលើមុនឥឡូវបាត់ឈឹងដែរឃើញផ្ញើទៀតសោះដឹកគាត់ទៅណាបាត់អស់ថាអត់ទេនៅនឹងឯងលាញ់លុយហ៎អីមនុស្សណាអឺនអឺនឯងឡើងឯងក៏បាយហ៎អីគេផ្ញើមកបងឯងញ៉ាំតែបានគេថាងអត់មែនឃើញបានតែឃើញញឹកឯញឹកម៉ែអត់ដាក់បានគេស៊ីសងនៅសម្រាប់ទេមនុស្សយើងអូយដល់ធ្វើសម្រាប់មកទៀតទេបាទតោះស្រស់ប្រហែលញ៉ាំមកបាទអត់បងប្អូនគេផ្ញើលុយមកឲ្យធ្វើសម្រាប់មកទៅតោះស្រស់ប្រហែលញ៉ាំអញ្ចឹងហ៎មួបាយសម្រាប់ស្អីមើលមុខមើលថ្លែងសម្រាប់អឺឯងមើលពីកាន់ដល់ថ្លែងកំពុងមើលមកគៀហ្នឹងអាចឡើងកាលើដល់ឆ្នាំកន្លះហើយណោះអេស្អីសម្រាប់បងឯងបើមួយឆ្នាំកន្លះបាត់ដឹងស្អាតគឺធ្វើម៉េចបើសម្រាប់វាងុំអូយបងងុំមិនមែនតែមើលព្រៀងស្រស់ព្រៀងទេណាចាំមើលស្រស់ដល់បន្តិចពេលកលែងមើលតិចស្រស់មកងើបមកបន្តិចតិចដល់ម្លឹងយូរបានវាងុំយូរមកអូបើចឹងចាប់បាត់ថ្ងៃបាទថ្ងៃណាដល់ឆ្នាំ2008បាទ2008នឹងកំស្រស់ដល់ស្រស់ហើយចាប់ដល់ចូល2009ស្រស់កាហេតដល់អញ្ចឹងអូយសម្រាប់អីក៏សម្រាប់អីក៏ងុំអីងុំម្លឹងម្ចាស់ថ្លៃហើយអើយខ្ញុំទៅខាងកាលខ្ញុំទៅលេងដល់បងប្អូននៅអាមេរិកសប្បាយណាស់អឺនអើយចាំតែបាក់តែចាក់ទទួលដល់ហើយធ្វើម៉េចបានឲ្យខ្ញុំបានទៅម្ដងអីខ្ញុំធ្វើម៉េចដល់សុំគេចាសងឯណាចាពេះគេបងហើយខ្ញុំចាំទៅមួយបងចាំទៅគេឲ្យទៅចុះបងអាចធ្លាប់ទៅមិនក៏មិនទៀតតងសុំឲ្យខ្ញុំផងគឺខ្ញុំសុំតែខ្លួនខ្ញុំចាំបានទៅផងវាយកគេចាពេះធ្លាក់ទាំងអស់នៅដាក់ខ្ញុំមួយដល់នេះខ្ញុំថាអញមកឲ្យធ្លាក់ដែរអាជា100នាក់ហើយខ្ញុំនៅចង់បតុយគេអាមេរិកកាំងគេហៅទៅខ្ញុំទៅមកត្រង់មើលនេះឯងទៅលេងប្រទេសអាមេរិកកាំងមានកែបងឆ្លើយខ្ញុំឆ្លើយចាក់ប្រហើនទៅវិញដើរលេងចាំបងអានតែធ្លាក់អស់មកបាត់ធ្លាក់អត់ដែរធ្លាក់ទៅដែរដើរលេងចាំដើរលេងមិនចុះគេសួរថាយើងមានលុយបាទគេសួរថាជន់ឯងមានលុយប្រមាណដើរលេងសាររត់អាមេរិកខ្ញុំថាខ្ញុំមានមរៀលជន់ឯងអត់មរៀលឯងដើរទៅលេងទៅអាមេរិកទៅកើតនៅលើបងប្អូនខាងនោះបើគេអាចករៀលខ្ញុំបានទៅគឺខ្ញុំទៅបើទៅនេះប្របាត់ខ្ញុំមិនខ្ចីទៅពើមទៅតែឯងអត់មានសភុករៀលគេស្អីគេអត់មានសារលីយ៉ាងណាឯងគឺមិនអេប្រទេសខ្ញុំមានច្បាប់មានត្រឡប់ឯណាដោយប្រទេសនេះឯងដាក់ក្រុមទៅបោកឯណាអាណាស្ដាំអូឆ្លាតតាណោះនេះយកលុយទៅដាក់ឲ្យគេមិនព្រោះខ្ញុំវាងងមិនឆ្លាតខោទេអរុយកប៉ែខ្លួនឯងដាក់ឲ្យគេជំនះគេមិនដល់ដោកឯណាបងមនុស្សយើងមិនសុខតែបោកគ្នាឡើយចាមិនដឹងគេទៅថ្ងៃណាគេលុបសុភ័យយើងថ្ងៃណាបាទលុយនោះបោកខ្ញុំមិនល្អជាងអូយបងឯងបញ្ញាណាដល់នេះបើថាអ្នកឯងនេះបាយចំម៉ង4ឯងមកយកវីសាអាយ៉ាចតផ្ដោតយេអីគេចាប់ឲ្យចាប់ទៅកុំចាអូអានឹងគេហៅថា
ាសនារបស់មនុស្សបាទបានទៅដល់ជួបវត្តនឹងនោះហេឡាយចាគាត់ទៅប្រសាចំណៃនោះហេឡាយគាត់ថាអឺស៊ីឯងទៅស្រាប់រដ្ឋអាមេរិកត្រូវត្រឡប់មកវិញឲ្យតាមកំណត់គេឯងនឹងចេញចូលប្រទេសអាមេរិកដូចបានដែរចា៎នេះដូចបានដែរចាំដូចបានដែរចាំមានលុយបានដែរទៅអត់លុយចាំតាចាំមកទៅតាដឹងចាំមើលបងប្អូនខ្ញុំមកខ្ញុំទៅទៀតហ៎មើលមីងគាត់ចាំតានេះខ្ញុំទៅម្ដងចាអឺសប្បាយហើយសារហើយខ្ញុំបាច់គិតខ្ញុំទេខ្ញុំអត់ដែរហ៎អឺចាំបានថាសบายណាស់ស្រុកគេនោះតិចតែទេសភាពរបស់គេនឹងក៏ស្រស់បំប្រងអូនអើយដល់តែគេមកលេងស្រុកខ្មែរវិញគេថាអូនក្តៅអ្វីម្ល៉េះហើយៗក្តៅបើស្រុកយើងមកមុំចាបើយើងប៉ណ្ណឹងយើងមកមុំហើយទៅដល់នោះម៉ែអើយតិចអ្វីម្ល៉េះបើខ្លាចបើបច្ចន្ទចរចូលបន្ទប់មួយវាមិនប្រុចចាបាទអូនចឹងស្អាតចាសុខគេវាស្អាតមួយផ្នែកហើយប្រទេសកម្ពុជាយើងក៏ស្អាតមួយផ្នែកយើងកំពុងតែឡើងហើយអឺកំពុងតែសឹមសឹមទៅមុខទៀតហើយអត់ដូចគេចាណាអូស្អាតណាស់អូស្អាតណាស់អូស្អាតមែនមានព្រៃភ្នំព្រៃឈើដែលឃើញទៀតអឺណាគួរឲ្យស្អាតមែនចាអាចព្រៃចិត្តនៅក្នុងភូមិអូមែនហើយអឺអឺព្រោះផ្លែឈើហូបផ្លែឈើក្នុងចំណីអ្វីអ្វីស្រស់បំប្រងចិត្តអស់ណាស់អឺស្អាតមែនបងណាបងមើលណាអូអូមើលណាអត់មានអីមើលគេទេណាមានផ្លែស្វាយមានផ្លែត្បែកបាយត្បែកបាយជូរមានផ្លែត្បែកត្បែកផ្លែផ្លែល្មតពិសេសជាងគេគឺផ្លែកន្ទួតផ្លែអំពិលបើផ្លែចេកខ្វាច់ទឹកប្រហុកចង្អញអីមិនឡែអឿនអើយអូចាំមិនចឹងមិនអប់ស្អាតណានេះអូទេអីសិល្បៈណាស់ឈួតទេហេអូអីអាផ្ញើលុយមកឲ្យឡើយអីសិល្បៈគេលេងចឹងអូសិល្បៈគេលេងតែពាក្យសំដីអាអូសិល្បៈមកលេងអប់រិទ្ធបណ្ដាលោកឯងការសំដែងឲ្យគេឃើញមើលមកណាគេមើលមកពីមកជុកភ្នែកចាក់អីតែស៊ីនឹងជាអឿនលេងស៊ីគ្នាណាអើយត្រូវអោបអោបគ្រប់ចឹងហ្មងឲ្យខាត់ខាត់ធ្វើខាត់សើចឹងហ្មងស្អីចង់ថាមែនតើអីមែនទេមែនអោបទៅណាមែនអីមែនមែនខ្ញុំនិយាយអីម៉ាត់ណាគឺម៉ាត់ណាអរគុណអឿនដែលបានឲ្យខ្ញុំថើបត្រឹមត្រូវតាំងពីដើមមកមិនដែលបានថើបជាប្រជាម្ចាស់អឿនចាថើបបងប្អូនខ្លះតែងតែឆ្ងល់ថាខ្ញុំនឹងកាត់ពិតមិនមែនចង់ឡើយណាការទៅប្រាំងឡើងទៅសភានិយាយប្រាប់គេក៏គេមិនចាប់ជឿដែរអីបានថើបហើយថើបទៅបាញ់ចង្អប់ហើយណាមថើបទៅក៏ប៉ាន់តែជាពាក20រៀលអត់សមទេអូអឿនណាស់ខ្ញុំផងអឿនកូនខ្ញុំ7អឿនអាឡើងចាំឆែ7ទៀតហើយចាំប្រមាណទៅតែចាំថើបថើបឲ្យថើបបានមកថើបកាត់លុយចឹងមិនបានចេះអឿនអត់ទៅមកលេងអឿនខ្ញុំគេមិនមាត់ថាគេមិននិយាយអឺមិននិយាយទេអឿនងាយងាយខ្ញុំដាក់បានបាយនារីខ្មែរចាណាខ្ញុំថើបទេផ្ដាស់បានទេចាខ្ញុំក៏មិនមែនប្រអាមេរិកកាំងណាខ្ញុំប្រខ្មែរតែចិត្តងាយទេចាខ្ញុំក៏មិនមែនប្រខ្លួនងាយទេចាប់កាត់ទៅងាយទៅមិនទៅតែលេងទេបងខ្ញុំបាត់ថាលេងដែរចំបាត់លេងបាត់តែបាត់អ្វីលេងបាត់ទី1បាត់លេងច្រៀងខ្ញុំច្រៀងចាបងខ្ញុំធ្វើភ្លេងចាណាបងធ្វើភ្លេងចាភ្លេងអាលេងអូ
ូខ្ញុំធ្វើភ្លេងវិញណាខ្ញុំអាចធ្វើភ្លេងខ្ញុំជ្រៀងបាត់តម្រៃយកដៃអាយ៉ាតម្រៃយកដៃអត់បញ្ហាណាបកតាតម្រៃយកដៃតម្រៃយកដៃតែយកតម្រៃតែយកតម្រៃអាណែតម្រៃអាយបងមួយអីជាខាត់ថាថាថាអាណាឈ្មោះវាអាកែដាំថែថែថែថារ៉ែថារ៉ែអាណែអូនវិញញ៉ាយខ្សែ5ដាំមិនដាំបារ៉ារ៉ារ៉ាអាណាទៅទាំងហើយតម្រៃថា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 អាណែអំទាំងហើយអំតអាយ៉ាអាអាគេហានឹងក៏បាយអីណែអូនចង់ហើយខ្សែបៃអើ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 អាណែចេញទាំងហើយដំត្រីថែរ៉ែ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 បងបៃទៅតាជ្រលងភ្នំថែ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 អណាទៀងបៃអើយមកភ្លុំអើយហេហេហេហើយអណាបងអើយតំយំអើយទឹមទឹមបាក់ទឹមទឹមទឹមបងអើយមិនបងអើយទឿនទេតែតែចារ៉ាប់តែថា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 ហេភ្លេងគេថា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 ចាំម្ចាស់ហើយភ្លេងចាំបែម្ចាស់ពេកចាំចាំពេកថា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 អញ្ចឹងសុំបាត់ជ្រៀងជាមួយភ្លេងមួយចឹងហ៎លេងមីមីអញ្ចឹងហ៎បាទជំនៀបភ្លេងអញ្ចឹងសំស្លាស្រីសំស្លាស្រីបាទតាជឿស្វាហានឯងក៏មកកន្លងនោះចាំហើយយ៉ាប្រាប់អញណោះបងសំស្លាស្រីអើយអូនណាអើយស្រីអាស្លាគ្មានមកគ្មានណាអញណោះបងសំអោស្លាស្រីអើយអូនណាស្រីអាឲ្យប្រំបងចាប់ដៃបានអើផ្លាអូនពេញថ្នាក់អើតែបងចាប់ឲ្យដៃបានអើអើលើទៀតផ្លាអូនពេញថ្នាក់អើអ្នកអើយអ្នកថាបញ្ញាអើយ
នៅកំសំស្លាស្រីតើមកស្រុកខ្មែរទិញរកភ្នំចរចាឃើញមិនដឹងចេញណាបានមិនឃើញតើអស់ប្រហែលជាចេះភ្នំចរចាដល់ពុកធំខ្ញុំសួរតើអំជិះភ្នំចរចាឯណាវិញបើថាភ្នំចរចាមែនភ្នំចរចាខ្ញុំលឺមាសសមងជ្រៀនថាភ្នំចរចាបើថាភ្នំចរចាមិនមែនជាភ្នំទេការចរចាសុំស្លាស្រីដើម្បីយុទ្ធឲ្យចាស់ទុំមកជួចរចាចរចាគឺចែកចូវណែចែកចូវស្ដីប្រដឹងហ្នឹងយល់ឡើយគឺថាមានមេបាតើមេបាធំអាចារ្យថាប្តីគេចូលទៅស្ដីប្រដឹងហ្នឹងគឺចរចាគ្នារវាងចាស់និងចាស់ហ្នឹងហើយបាទគេហៅភ្នំចរចាគឺជាធំភ្នំជាធំបាទយល់ឡើយចឹងបាទណាភ្នំចរចាហ្នឹងរួមមិនឃើញសោះព្រោះឯងដល់គៀនគៀនយើងវិញសោះឥឡូវខ្ញុំចង់សួរបងឯងមួយសួរម៉េចខ្ញុំសួរថាឡានវាមាន2បាទចាឡាន1ដឹកកលែឡាន1ដឹកសាច់អូហើយមកដល់ផ្លូវបំបែកហ្នឹងឡាននឹងវាបែកផ្លូវគ្នាហើយឆ្កែហ្នឹងវានៅចាំនៅផ្លូវតើវារត់តាមឡានណាឆ្កែរត់តែស៊ីបន្លែអឺចាប់ផ្លូវវាស៊ីតែសាច់ទៅទៅតាមសាច់ហើយវាទៅតាមឡានសាច់បាទអូចាំគណិតគាត់ឲ្យដូចឆ្កែដែរចឹងទៅឆ្កែមិនអត់ឆ្កែវាគិតចឹងឆ្កែវាគិតចឹងទៅណាចឹងដឹងអើបើអឺដែរចឹងអឺដែរដូចឆ្កែតែខ្ញុំដូចឆ្កែអត់ចាំបើដល់បំបំដូចឆ្កែមិនដឹងវាគិតអូមែនដូចទាំងអស់គ្នាអើដូចទាំងអស់គ្នាអាឡាចាំសួរអឺដែរឆ្លើយមួយសួរឯងគេសួរពីមេមន់មេមន់មួយហ្នឹងគេកាត់ក្បាលចេញអស់គេកាត់ស្លាបចេញទាំងអស់គេបោចរោមវាចេញទាំងអស់គេកាត់ជើងវាចោលទាំងអស់គេកាត់កទូតអងវាដោយអ្វីអ្វីវាទាំងអស់ចេញទាំងអស់ពវិនបន្តបាយចេញទាំងអស់ហើយគេដាក់លើតុកមួយចាឲ្យយើងទៅមើលថាគេសួរថាតើមន់ហ្នឹងងាយឬមន់ឈ្មោលតើយើងចំណាំទាំងណាកាត់គេ
ចូលអស់អស់កាត់ស្លាបកាត់កអស់នៅតែទួខ្លួននៅតែទួខ្លួនតដល់ដល់ដាក់នៅតែយើងមើលថាយ៉ាងម៉េចឲ្យដឹកតាមនឹងងីឬមិនស្មូតយើងមើលផ្លូវវាមើលផ្លូវណាបើគេកាត់ខ្លួនចោលអស់ហើយណាទួខ្លួនបាទចំណាំសាច់ស្បែកវាអេមិនត្រូវទេបាច់បែកទៅខ្លួនកវាកកបកកាត់បាត់ហើយកកាត់ទៀតបាទអើឡើយបងឯងអ្នកដាំបាទបងឯងចំណាំស្អីខ្ញុំចំណាំផ្សេងបងណាចំណាំស្អីខ្ញុំចំណាំខ្នងខ្នងខ្នងម៉េចខ្នងឲ្យតែឃើញលបកពេលមិនមែនហើយមែនលបកពេលអត់ទេចុះបាទឈ្មោះវាតែជន់តែហ្នឹងហ៎ជន់ណាស់វាមុតកញ្ចក់អាឈ្មោះអូតែយកបោចមិនឃើញពពេលអូជន់ណាស់វាកាយទៀតណាឈ្មោះហ៎អូកំណត់គាត់នេះមិនកាត់អីមើលឃើញមើលឃើញកាលណាវាមានស្នាមកញ្ចក់ស្នាមកញ្ញៅពីលើខ្នងណាបាទហ្នឹងមកមែនថាថាមកញីបាទចូលឲ្យឈ្មោះតាក់ប្លាដែរមិនទៅលោកអាចមកលោកតាសតអានឹងទៅដៃញីទៅវាតាក់ប្លាលួតវាខ្ញាញ់ដែរអានឹងទៅជំនន់ទៅដូចគ្នាណាអឺចាំបាទថាណាឲ្យប៉ណ្ណឹងចាំលាបងប្អូនមិញមាទៅយើងបែកនឹងចំណឹងណាចាចាំសុំអីមួយចាលាហើយអើគូចម្រៀងអរណែនាងអើយដែលបានមកច្រៀងជូនញាតិប្រុសស្រីគេឯនៅបងសស្រីអង្គទឹកពេលមួយហើយងឹកងឹកថ្លៃអើយគ្មានថ្ងៃជួបវិញអើយទេបងទៅសាករត់អូយចាំណាអស់មករៀនដៃអោលវត្តដវណ្ណអើយអូនអើយអូតទន់ហើយអើទន់គ្មានអៀនក្កៀតតាមកជាពេលទីកាលឯនោះអៀនអើយតែអូនអាចជួបហើយអូនអើយបងមិនចង់ឆ្លៀតណាណាចាំតែនៅបៀតណៅចិត្តស្រស់ណាស្រីប្រពេអ្នកជំនោអ
ងអើយចលលើអាណាបងអើយអើយចាទេជំនោអើយអកចលលើបងអើយរំលងអោវាឡើយបៃអោបងអើយណាបាទចាគ្រប់ប្រទេសទាំងអស់បើតែបានទិញទៅមើលទៅឃើញជូនពរទាំងអស់ចាសូមជួបតែសេរីសួស្តីជ័យជំនះនិងអ្វីអ្វីដែលល្អគ្រប់ក្រុមគ្រួសារបាទរស់ស៊ីមានបានហូរចូលដល់ឌុលឌុលឌុលឡា